Radio Free Asia. បាទសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទជីវិតានៅពេលនេះមានឱកាសបានសម្ភាសកញ្ញាធីសវណ្ណថាបាទសុខសប្បាយជាទេថ្ងៃនេះចាអរគុណច្រើនលោកពូអើយថ្ងៃនេះដែរនាងខ្ញុំសុខសប្បាយជាទេអរគុណច្រើនបាទកញ្ញាធីសវណ្ណថាជានារីវ័យក្មេងម្នាក់ដែលសកម្មបំផុតក្នុងការចូលរួមប្រឡូកក្នុងឆាកនយោបាយចាបាទនេះជារឿងកម្រមួយសម្រាប់ប្រទេសកម្ពុជាកញ្ញាបានគ្រប់គ្រងយ៉ាងសកម្មដល់គណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំងមួយហើយក្នុងអំឡុងពេលឃោសនាបោះឆ្នោតនិងអំឡុងពេលធ្វើមហាបាតកម្មនៅឆ្នាំ2013កញ្ញាបានចូលរួមយ៉ាងសកម្មដើម្បីគ្រប់គ្រងគណៈបកខ្ញុំចង់ដឹងថាតើកញ្ញាចាប់អារម្មណ៍និងចូលរួមនយោបាយនេះចាប់តាំងពីពេលណាមកបាទចាចំពោះការចាប់អារម្មណ៍របស់នាងខ្ញុំតើគឺពីដំបូងឡើយហ្នឹងនាងខ្ញុំនៅឯខេត្តកំពង់ចាមហើយពីច្រើនប្រជាពលរដ្ឋខ្មែរតែងតែសង្កេតឃើញថាពួកគាត់គឺអត់ដែរហ៊ាននិយាយរឿងនយោបាយជាទីសាធារណៈនិយាយជាទូទៅនោះទេពួកគាត់តែងតែនិយាយគ្នាជាលក្ខណៈក្រុមគ្រួសារហើយនិយាយដោយស្ងាត់ស្ងាត់ហើយសម្រាប់នាងខ្ញុំគឺមានឪពុកម្ដាយយាយតាឲ្យទៅពេលថាគាត់ទំនេរពីការងារដល់ម៉ោងគាត់សម្រាប់រួចរាល់ពីការលក់ដូរការរកស៊ីហើយគាត់តែងតែម៉ោងបាយនឹងគាត់និយាយអំពីរឿងនយោបាយរឿងអំពីការដឹកនាំផ្សេងផ្សេងហើយខ្ញុំនៅពេលនោះវ័យខ្ទង់ជា8 9ឆ្នាំតែខ្ញុំតែងតែលួចស្ដាប់ពួកគាត់និយាយហើយខ្ញុំក៏មានចំណាប់អារម្មណ៍ចាប់អារម្មណ៍តាំងពីពេលនោះមកហើយតែងតែតាមដានសង្កេតមើលសង្គមហើយរហូតដល់ខ្ទង់ឆ្នាំ2013នេះដែរគឺនាងខ្ញុំគ្រប់អាយុ18ឆ្នាំដល់អាយុល្មមនឹងការចូលរួមក្នុងការបោះឆ្នោតជ្រើសរើសគណៈបកណាមួយដែលមានដែលនាងខ្ញុំគ្រប់គ្រងពេញចិត្តហើយខ្ញុំក៏បានជ្រើសគ្រប់គ្រងចំពោះគណៈបកសង្គ្រោះជាតិដែលគ្រប់គ្រងលើគោលនយោបាយទាំង7របស់គណៈបកនាងខ្ញុំគាត់ថានាងខ្ញុំចង់ផ្លាស់ប្ដូរមេដឹកនាំសប្ដាហ៍ថ្ងៃពីព្រោះថាគាត់កាន់អំណាចនឹងយូរមកហើយហើយលំមដល់ពេលដែលត្រូវផ្លាស់ប្ដូរមេដឹកនាំថ្មីដើម្បីឲ្យដឹងអំពីកម្រិតនៃការដឹកនាំផ្សេងគ្នារវាងមេដឹកនាំមកពីគណៈបកដែលមានការដឹកនាំខុសគ្នាតើមានការអភិវឌ្ឍផ្លៃគ្នាយ៉ាងណាតើមានការគ្រប់គ្រងពីម៉ាក់ប៉ាដែរទេក្នុងការចូលរួមក្នុងសកម្មភាពនយោបាយនេះចាចំពោះដំបងឡើយទោះបីជាក្នុងសង្គមខ្មែរមានការភ័យខ្លាចក្នុងការចូលប្រឡូកក្នុងវិស័យនយោបាយយ៉ាងណាក៏ដោយប៉ុន្តែសម្រាប់ឪពុកម្ដាយនាងខ្ញុំគឺគាត់តែងតែគ្រប់គ្រងចំពោះកិច្ចការសង្គមហើយគាត់ក៏ជាអ្នកគ្រប់គ្រងចំពោះគណៈបកសង្គ្រោះជាតិនោះដែរគាត់ក៏គ្រប់គ្រងចំពោះគោលនយោបាយទាំងនេះបាទខ្ញុំដឹងថាកញ្ញាកំពុងរៀនថ្នាក់វិទ្យាល័យគឺថ្នាក់ទី11តើអាចចែកពេលវេលាសម្រាប់សកម្មភាពនយោបាយនិងការរៀនសូត្រនឹងយ៉ាងម៉េចដែរបាទចាចំពោះពេលវេលាដែលខ្ញុំបានចែកនោះគឺរាល់ពេលថ្ងៃសម្រាប់ពីការសិក្សានឹងខ្ញុំតែងតែចូលរួមចំពោះកិច្ចការសង្គមទាំងកិច្ចការនយោបាយផ្សេងផ្សេងចំពោះពេលវេលាខ្លះទៀតមានការចូលរួមបាតកម្មហើយមានប្រតិការដែរដែលមិនអាចខានបាននាងខ្ញុំតែងបានដាក់ច្បាប់ទៅលោកគ្រូដើម្បីចូលរួមប៉ុន្តែនាងខ្ញុំបានចាត់ទុកថាការសិក្សាពិតជាសំខាន់នាងខ្ញុំនៅតែសិក្សាហើយខំប្រឹងសិក្សាប៉ុន្តែគ្រាន់ថាពេលខ្លះគឺជាកិច្ចការចាំបាច់ដើម្បីចូលរួមកិច្ចការសង្គមប៉ុន្តែសម្រាប់យុវវ័យខ្មែរប្រជាពលរដ្ឋខ្មែរយុវជនខ្មែរត្រូវចាត់ទុកថាកិច្ចការសង្គមកិច្ចការនយោបាយនេះគឺជាកាតព្វកិច្ចរបស់យើងក្នុងនាមជាកូនខ្មែរក្នុងនាមជាពលរដ្ឋខ្មែរយុវជនខ្មែរត្រូវតែចូលរួមអខានមិនបានបាទខ្ញុំសួរអំពីនយមន័យនយោបាយតើចំពោះធីសវណ្ណថា
តើនយោបាយនោះមានន័យដូចម្តេចចំពោះនយោបាយគឺជាអើយនយោបាយសម្រាប់នេះខ្ញុំផ្ទាល់ដងខ្ញុំគាត់ថានយោបាយគឺជាការអើយប្រើប្រាស់ក្នុងការប្រព័ន្ធផ្លូវច្បាប់ឬក៏ប្រព័ន្ធផ្លូវការដឹកនាំផ្សេងផ្សេងដើម្បីប្រគល់បច្ចេកទេសគ្នាដើម្បីធ្វើឲ្យប្រទេសជាតិមួយមានការអភិវឌ្ឍនិងដើម្បីទទួលការគ្រប់គ្រងពីអ្នកបោះឆ្នោតគ្រប់គ្រងពីប្រជាពលរដ្ឋខ្មែរដើម្បីទទួលឈានដល់ការបោះឆ្នោតនោះដែរដើម្បីទទួលបានសញ្ញាឆ្នោតក្នុងការដឹកនាំប្រទេសឈានទៅដល់ភាពជោគជ័យដើម្បីសង្គមជាតិទាំងមូលបាទមនុស្សម្នាទាំងក្នុងនិងក្រៅប្រទេសចាប់ផ្ដើមស្គាល់នារីវ័យក្មេងស្រស់ស្អាតគឺកញ្ញាធីសវណ្ថាខ្លាំងនៅក្នុងអំឡុងពេលមហាបាតុកម្មដឹកនាំដោយគណៈបក្សសង្គ្រោះជាតិដោយពេលនោះកញ្ញាបានលេចធ្លោយ៉ាងសកម្មគេតែងឃើញអង្គុយនៅលើដំបូលរថយន្តដែលបើកយឺតយឺតរិះគន់មេដឹកនាំបច្ចុប្បន្ននិងពោលពាក្យថាហ៊ុនសែនអើយចុះចេញទៅហើយសកម្មភាពមួយទៀតគឺការចុះចែកអំណោយដល់ជនរងគ្រោះទឹកជំនន់និងក្រុមគ្រួសាររបស់បាតុកររងគ្រោះពីការវាយដំរបស់កម្លាំងអាជ្ញាធរបាទសកម្មភាពទាំងអស់នេះហើយដែលធ្វើឲ្យមនុស្សម្នាចាប់អារម្មណ៍លើកញ្ញាជាពិសេសក្នុងចំណោមយុវជនធ្វើឲ្យប្រជាប្រិយភាពរបស់កញ្ញាកាន់តែកើនឡើងដែលរហូតមកដល់ពេលនេះក្នុងបណ្ដាញ Facebook ដែល page របស់អ្នករបស់កញ្ញាខ្ញុំដឹងថាមានអ្នកចូលចិត្តនឹងជាង20ម៉ឺននាក់បាទចំនួននេះច្រើនមែនតើហើយដែលភាគច្រើនជាយុវជនដែលទំនោរជាអ្នកស្រឡាញ់គ្រប់គ្រងគណៈបក្សសង្គ្រោះជាតិចាចាប៉ុន្តែអ្វីដែលធ្វើឲ្យមនុស្សជាច្រើនភ្ញាក់ផ្អើលនោះគឺកញ្ញាត្រូវបានគេចោទប្រកាន់ថាជាចារនារីរបស់រដ្ឋាភិបាលតើការចោទនេះពិតប្រាកដដែរឬទេបាទចំពោះការចោទប្រកាន់នេះនាងខ្ញុំសូមបដិសេធថាវាមិនមែនជាការពិតនោះទេប៉ុន្តែនាងខ្ញុំសូមនិយាយបកស្រាយទៅក្រៅបន្តិចពីថាសកម្មភាពអ្វីទៅធ្វើឲ្យយុវជនខ្មែរនិងប្រជាពលរដ្ឋខ្មែរមួយចំនួនធំទាំងក្នុងនិងក្រៅប្រទេសទទួលស្គាល់ហើយបានស្គាល់ឈ្មោះរបស់នាងខ្ញុំពីដំណ online នេះខ្ញុំបានចូលរួមក្នុងសកម្មភាពដែលទាមទារឲ្យមានការផ្លាស់ប្ដូរកោចោបនៅមុនយុទ្ធនាការឃោសនាបោះឆ្នោតហើយនៅក្នុងពេលនោះដែរគឺមានខាងកាសែតជាច្រើនដូចជាកាសែត Cambodia Daily ភ្នំពេញពោះគាត់បានទៅថតផ្ដិតរូបភាពនៃការចូលរួមនោះដែរគឺគាត់សង្កេតឃើញមានយុវជនមាននាងខ្ញុំដែរក្នុងចំណោមនាងខ្ញុំមានវ័យក្មេងជាងគេហើយជាស្ត្រីដូច្នេះគាត់ក៏មានការចាប់អារម្មណ៍គាត់ក៏បានយកទៅចុះផ្សាយក្នុងកាសែតហើយទទួលបានការគាំទ្រពីយុវជនព្រោះថាមានពេកមួយចំនួនគាត់បានយកផ្ដិតរូបភាពទាំងនោះយកទៅបង្ហោះក្នុងបណ្ដាញសង្គម Facebook ធ្វើឲ្យយុវជនគាត់មានការគ្រប់គ្រងគាត់ជំរុញលើកទឹកចិត្តក្នុងភាពក្លាហានដើម្បីឲ្យមានភាពក្លាហានបន្តទៅមុខទៀតដើម្បីសកម្មភាពទាំងនេះហើយក្នុងសកម្មភាពដែលនាងខ្ញុំគ្រប់គ្រងគឺនាងខ្ញុំគ្រប់គ្រងចំពោះគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិនេះដែរនាងខ្ញុំចូលរួមក្នុងការហាយក្បួនយុទ្ធនាការឃោសនានៃការបោះឆ្នោតតាំងពីថ្ងៃទី1រហូតដល់ថ្ងៃបញ្ចប់ដល់ថ្ងៃបោះឆ្នោតហើយមុនយុទ្ធនាការនៅដែរនាងខ្ញុំតែងតែចូលរួមក្នុងគណៈបក្សសង្គ្រោះជាតិជួយក្នុងការចូលរួមជួយកិច្ចការផ្សេងផ្សេងហើយមានរូបភាពមួយសញ្ញាក្នុងដែរនេះខ្ញុំបានចូលរួមជួយដូចថាបិទតុងជាតិបិទតុងរបស់គណៈបក្សសង្គ្រោះជាតិដើម្បីចូលរួមបង្ហាញ Facebook យុវជនក្នុង Facebook និងយុវជនខ្មែរថាការចូលរួមទាំងនេះគឺជាការចូលរួមដោយស្ម័គ្រចិត្តរបស់យុវជនខ្មែរហើយអំពាវនាវដល់ពួកគាត់ដើម្បីចូលរួមជួយគ្នាសាមគ្គីគ្នាហើយក្នុងការយុទ្ធនាការឃោសនាបោះឆ្នោតនេះដែរយុវជនជាច្រើនបានស្គាល់រូបនេះខ្ញុំរួចមកហើយមុនយុទ្ធនាការនោះហើយក្នុងយុទ្ធនាការនេះខ្ញុំបាននៅហែកក្បួននៅពីមុខជារថយន្តរបស់នាងខ្ញុំហ្នឹងគឺរថយន្តពណ៌សហ្នឹងហើយនាងខ្ញុំបានលើកតុងរបស់គណៈបក្សសង្គ្រោះជាតិហើយឲ្យកាន់មីក្រូស្រែក
ចូលរួមជាមួយពួកគាត់ស្រ័យថាដោមិនដោជាមួយយុវជនខ្មែររហូតតាំងពីម៉ោង4ល្ងាចរហូតដល់ម៉ោង10យប់ក្នុងយុទ្ធនាការនោះដែរហើយយុវជនពីមួយថ្ងៃទៅមួយថ្ងៃក៏តែងទៅចូលរួមយ៉ាងច្រើនកកកដែលនឹកស្មានមកដល់គឺមានយុវជនចូលរួមគួរឲ្យកត់សម្គាល់ខុសពីអាណត្តិមុនមុនហើយក្រោយមកការចូលរួមរបស់នាងខ្ញុំនៅពេលនោះដែរគឺដោយសារនាងខ្ញុំចង់ចូលរួមហើយអាយុនាងខ្ញុំនៅពេលនោះគឺគ្រប់សមល្មមដល់ពេលដែលនាងខ្ញុំត្រូវចូលរួមក្នុងការគ្រប់គ្រងចំពោះគណៈបកនយោបាយដែលនាងខ្ញុំពេញចិត្តក្នុងកតាបកិច្ចដល់ពេលវេលាដែលយើងត្រូវបានបោះឆ្នោតក្នុងនាមជាម្ចាស់ឆ្នោតបាទហើយក្រោយមកមានហើយតកតងនឹងការចោតប្រកាន់ថាសវណ្ណថាជាភ្នាក់ងារសម្ងាត់របស់រដ្ឋាភិបាលនឹងតើឆ្លៅយ៉ាងម៉េចដែរបាទចំពោះចម្លើយរបស់នាងខ្ញុំគឺមិនមែនហើយនាងខ្ញុំចូលរួមសកម្មភាពទាំងនេះគឺនាងខ្ញុំក្នុងនាមជាកូនខ្មែរម្នាក់តែប៉ុណ្ណោះហើយក្នុងនាមជាកូនអ្នកដែលគាត់ប្រកបអាជីវកម្មធម្មតាសាមញ្ញតែប៉ុណ្ណោះហើយប៉ុន្តែអ្វីដែលនាងខ្ញុំមានភាពក្លាហានចូលរួមនេះគឺដោយសារកាតព្វកិច្ចរបស់នាងខ្ញុំចំពោះការចោទប្រកាន់ថាជាចារនារីរបស់រដ្ឋាភិបាលឬក៏គណៈបកប្រជាជនកម្ពុជាមិនមែនជាការប៉ិននាងខ្ញុំសូមមានការសួរទៅដល់បងប្អូនទាំងអស់វិញថាតើអ្វីដែលនាងខ្ញុំធ្វើសប្តាហ៍ថ្ងៃគឺជាការផ្ដល់ផលចំណេញទៅខាងគណៈបកមួយណាបាទចាចាអ្វីទៅដែលនាំឲ្យមានការសង្ស័យថាកញ្ញាជាចរនារីរបស់រដ្ឋាភិបាលចំណុចសំណួរមួយចំនួនភិជាចានគឺគាត់បានសួរចាត់ប្រកាន់ថាតើមូលហេតុអីទៅធ្វើដែលនាងខ្ញុំមានភាពក្លាហានចូលរួមហើយនាងខ្ញុំរិះគន់ទៅលោកហ៊ុនសែនរិះគន់រដ្ឋាភិបាលចំចំហើយដែលប្លែកពីយុវជនដទៃទៀតដែលអត់ដែលមានអ្នកណាហ៊ានរិះគន់ចំចំហើយកន្លងមកគឺអត់មានអ្នករិះគន់លោកហ៊ុនសែនចំចំបែបនេះគឺគាត់សង្ស័យថាខ្ញុំជាអ្នកដែលគណៈបព្វជិជនយកមករិះគន់ព្រោះថាពួកគាត់ធ្លាប់មានបទពិសោធន៍ដូចជាមនុស្សមួយចំនួនដូចជាលោកអើយខាងលោកស៊ុនសេរីរដ្ឋាឬក៏លោកផ្សេងផ្សេងទៀតដែលទៅបានគេថាគាត់មកជេរហ៊ុនសែនលោកហ៊ុនសែនដើម្បីទទួលបានប្រជាប្រិយភាពហើយបង្កើតគណៈបកមួយទៀតនេះគឺជាចំណុចដែលពួកគាត់គាត់ថានាងខ្ញុំរិះគន់លោកហ៊ុនសែនគឺដើម្បីបំបាក់ប្រមូលផ្ដុំប្រជាប្រិយភាពបាទចុះអំពីលោកអេងពុនលោកដែលជាសហស្ថាបនិកនៃ Facebook I Love Cambodia Hot News ដែលបានចោទកញ្ញាថាជាចរនារីនោះតើកញ្ញាឆ្លើយយ៉ាងម៉េចដែរបាទចំពោះចម្លើយរបស់នាងខ្ញុំទៅកាន់លោកអេងពុនលោកចំពោះការចោទប្រកាន់នេះនេះលុះត្រាណាតែមានភ័ស្តុតាងឬក៏មានអ្វីដែលជាការបញ្ជាក់ប៉ិតប្រកបមួយជាក់ស្ដែងដូច្នេះលោកអេងពុនលោកការចោទប្រកាន់របស់ពួកគាត់នេះគឺមិនត្រឹមត្រូវពីពួកលោកអេងពុនលោកគឺគាត់រស់នៅឯប្រទេសអាមេរិកប៉ុន្តែគាត់គ្រាន់តែយកការវិភាគសន្និដ្ឋានតែប៉ុណ្ណោះដូច្នេះសម្រាប់នាងខ្ញុំមានការផ្ដាំផ្ញើទៅដល់បងប្អូនមួយចំនួនដែលកំពុងតែមានការវិភាគសន្និដ្ឋានអ្វីដែលយើងធ្វើនៅពេលនេះគឺមិនមែនវិភាគសន្និដ្ឋានចំពោះភាពក្លាហានឬក៏សកម្មភាពអ្នកដែលចូលរួមឲ្យមានការផ្លាស់ប្ដូរសង្គមនោះទេអ្វីដែលយើងត្រូវធ្វើពេលនេះគឺផ្លាស់ប្ដូរមេដឹកនាំហើយចូលរួមកែប្រែស្ថាបនាសង្គមជាតិរបស់យើងពីព្រោះថាប្រទេសយើងកំពុងតែស្ថិតឈានចូលទៅរកចំណុចសូន្យហើយដូច្នេះអ្វីដែលសំខាន់ពេលនេះគឺយុវជនខ្មែរត្រូវតែចូលរួមរួបរวมសាមគ្គីគ្នាទើបជាអ្វីដែលផ្ដល់ផលប្រយោជន៍ដល់សង្គមជាតិតើរហូតមកដល់ពេលនេះភក្តីភាពរបស់កញ្ញាចំពោះគណៈបកសង្គ្រោះជាតិនេះមានការប្រែប្រួលដែរឬទេបាទចំពោះភក្តីភាពចំពោះការគ្រប់គ្រងចំពោះគណៈបកសង្គ្រោះជាតិ
នៅពេលនេះគឺมันមានការផ្លាស់ប្ដូរនោះទេពីព្រោះថានេះខ្ញុំគ្រប់គ្រងចំពោះគណៈបក្សសង្គ្រោះជាតិគឺនេះខ្ញុំគ្រប់គ្រងចំពោះគោលនយោបាយទាំង7ពីព្រោះថាគោលនយោបាយទាំង7នេះដែរប្រជាពលរដ្ឋខ្មែរមន្ត្រីរាជការខ្មែរសូម្បីតែនិស្សិតខ្មែរកសិករខ្មែរគឺត្រូវការចាំបាច់ហើយអ្វីដែលនេះខ្ញុំត្រូវការនោះគឺផ្លាស់ប្ដូរមេដឹកនាំហើយនេះខ្ញុំកំពុងទុកថាគណៈបក្សសង្គ្រោះជាតិនឹងខ្លាចទៅជាអ្នកដឹកនាំប្រទេសដែលគាត់អនុវត្តចំពោះគោលនយោបាយទាំង7នេះដើម្បីមានការផ្លាស់ប្ដូរសង្គមជាតិហើយអ្វីដែលនេះខ្ញុំត្រូវការចំពោះគណៈបក្សសង្គ្រោះជាតិនេះគឺសម្រាប់សង្គមទាំងមូលគឺមិនមែនសម្រាប់ខ្លួនឯងនោះទេដូច្នេះនេះខ្ញុំនៅតែបន្តគ្រប់គ្រងចំពោះគណៈបក្សសង្គ្រោះជាតិបន្តទៅមុខទៀតកញ្ញាអាចនិយាយបន្តិចបានទេចំពោះតំណាក់តំណងរបស់កញ្ញាជាមួយកញ្ញាកម្មមនោវិទ្យាដែលជាអ្នកទទួលខុសត្រូវលើកិច្ចការសាធារណៈរបស់គណៈបក្សសង្គ្រោះជាតិនោះបាទចាចំពោះគាត់អើយគឺជាតំណតំណងរបស់គណៈបក្សសង្គ្រោះជាតិនឹងសម្រាប់នាងខ្ញុំគាត់គឺជាចាស់ទុំម្នាក់ដែរហើយគាត់គឺជាកូនរបស់លោកអនុប្រធានកឹមសុខាហើយសម្រាប់នាងខ្ញុំគឺអត់មានបញ្ហាអីជាមួយគាត់នៅទេហើយអើយគាត់ធ្វើកិច្ចការរបស់គាត់ហើយសម្រាប់ក្នុងនាមខ្ញុំជាបុគ្គលដែលគ្រប់គ្រងចំពោះគណៈបក្សសង្គ្រោះជាតិនាងខ្ញុំចូលរួមទាំងការគ្រប់គ្រងចំពោះគណៈបក្សសង្គ្រោះជាតិហើយនឹងចូលរួមកិច្ចការសង្គមទាំងមូលតែម្ដងអញ្ចឹងតំណតំណងมันមានបញ្ហាអីនឹងគ្នាទេចាអត់មានបញ្ហាអ្វីនឹងគ្នានោះទេចាបាទបាទតើមានរដ្ឋមកដល់ពេលនេះតើមានអ្នកនយោបាយឬកណបនយោបាយណាបានព្យាយាមអូសទាញកញ្ញាឲ្យគ្រប់គ្រងកណបគេដែរទេបាទចំពោះមកដល់ឈានដល់កម្រិតនេះដែរគឺចំពោះការអូសទាញនេះគឺអំពីកណបមួយទៀតនោះគឺអត់មានទេពីព្រោះថាខ្ញុំដល់កម្រិតមួយដែលរិះគន់លោកហ៊ុនសែនចំចំមាត់ពេកទៅហើយដូច្នេះគាត់តែងតែមានការខឹងសម្បាហើយឬគាត់ប្រតិកម្មមានការគំរាមកំហែងដល់នាងខ្ញុំតាមរយៈទូរស័ព្ទតាមរយៈបណ្ដាញសង្គម Facebook ដែលប្រើរូបភាពគំរាមកំហែងផ្សេងៗហើយក៏ដូចជាកន្លងមកមានសកម្មជនរបស់គណៈប្រជាជនកម្ពុជានេះតែងផុសវីដេអូគំរាមកំហែងឲ្យបានអើយមានវីដេអូមួយដែលថាផ្ដោតថាវិការចំពោះជនណាដែលធ្វើបាបនាងខ្ញុំធ្វើបាបលើរូបរាងកាយមានការវាយដំផ្សេងៗគាត់នឹងឲ្យថាវិការជាការលើកទឹកចិត្តហើយចំពោះរឿងទាំងនេះការកម្រៀងកំហែងទាំងនេះសម្រាប់នាងខ្ញុំគឺអត់មានការភ័យខ្លាចអីនោះទេចា៎ធ្វើជាអ្នកនយោបាយដែលសកម្មតែងមានការប្រឈមនឹងគ្រោះថ្នាក់ចា៎ហេតុអ្វីបានជាកញ្ញាជ្រើសរើសយកអាជីពនេះបាទអរចំពោះនាងខ្ញុំមិនបានជ្រើសយកនយោបាយនេះជាអាជីពនេះទេគ្រាន់តែបងឡាយនាងខ្ញុំគ្រាន់តែគាត់ថាខ្លួនឯងគឺជាយុវជនម្នាក់ដែលគ្រប់អាយុបោះឆ្នោតនឹងត្រូវតែចូលរួមក្នុងកម្មសកម្មភាពសង្គមហើយត្រូវតែហ៊ានបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនចំពោះអ្វីដែលខ្លួនឯងបានឃើញចំពោះសង្គមពីគុណទៅរដ្ឋាភិបាលឲ្យមានការស្ថាបនាគឺការកែលម្អផ្សេងផ្សេងដើម្បីសង្គមជាតិពីព្រោះថាអ្វីដែលយើងចង់បានក្នុងនាមជាម្ចាស់ឆ្នោតពីព្រោះថាប្រទេសកម្ពុជានេះមិនមែនជាកម្មសិទ្ធិរបស់គណៈបកណាមួយមិនមែនជាកម្មសិទ្ធិរបស់រដ្ឋាភិបាលនោះទេគឺជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបដូច្នេះបើសិនជាការដឹកនាំរបស់គណៈបកមួយដែលកំពុងតែកាន់អំណាចមានការដឹកនាំទៅរកផ្លូវខុសដូច្នេះគឺកាត់ចង្កូតទៅឲ្យប្រជាពលរដ្ឋខ្មែរដើរទៅរកផ្លូវខុសវិនិច្ឆ័យអន្តរជាតិទាំងអស់គ្នាដូច្នេះក្នុងនាមជាពលរដ្ឋខ្មែរយើងជាម្ចាស់ប្រទេសនេះតែមួយតែដូច្នេះយើងត្រូវតែហ៊ានក្នុងការរិះគន់ដើម្បីឲ្យអ្នកដឹកនាំនោះគាត់មានការកែលម្អនៅកំហុសរបស់ពួកគាត់ហើយចំពោះការដែលគាត់បានឈានទៅដល់ការដឹកនាំប្រទេសគឺដោយសារការបោះឆ្នោតរបស់ប្រជាពលរដ្ឋខ្មែរដូច្នេះប្រជាពលរដ្ឋខ្មែរគឺជាម្ចាស់ឆ្នោតជាម្ចាស់ប្រទេសត្រូវតែហ៊ានរិះគន់ត្រូវតែហ៊ាននិយាយអ្វីដែលពួកគាត់មិនពេញចិត្តចំពោះការដឹកនាំរបស់រដ្ឋាភិបាលកញ្ញាសវណ្ណថាឃើញមានបញ្ហាអីខ្លះដែលជាបញ្ហាចម្បងកំពុងកើតឡើងនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដែលបានជំរុញឲ្យកញ្ញាចូលរួមក្នុងសកម្មភាពនយោបាយនេះ
ចំពោះបញ្ហាជាច្រើនដែលធ្វើឲ្យនាងខ្ញុំសម្រេចចិត្តឈានចូលក្នុងសកម្មភាពនយោបាយហើយគ្រប់គ្រងចំពោះគណៈបក្សសង្គមជាតិហើយរិះគន់ទៅដល់រដ្ឋាភិបាលដោយនាងខ្ញុំសង្កេតឃើញថាចំពោះបញ្ហាប្រៃឈើនៅក្នុងប្រទេសកម្ពុជាមានប្រមាណជាង 70% នៅក្នុងផ្ទៃប្រទេសនឹងគឺបានបាត់បង់ស្ទើរតែទាំងអស់ហើយបញ្ហាមួយទៀតនោះគឺបញ្ហាចំពោះជនអន្តោប្រវេសន៍ដែលយើងហៅតែងតែថាយួនអន្តោប្រវេសន៍ហូរចូលក្នុងប្រទេសកម្ពុជាពីមួយថ្ងៃទៅមួយថ្ងៃគួរឲ្យកត់សម្គាល់គួរឲ្យភ័យខ្លាចជាទីបំផុតហើយបញ្ហាអំពើពុករលួយនានាក្នុងសង្គមជាតិគឺការតារិកដោះដាធំឡើងធំឡើងហើយបញ្ហាប្រើប្រាស់អំណាចគម្រាមកំហែងផ្សេងផ្សេងគឺចេះតែមានជាបន្តបន្ទាប់មិនមានថ្ងៃផ្លាស់ប្ដូរនោះឡើយហើយអ្វីដែលសំខាន់មួយទៀតនោះនាងខ្ញុំចង់លើកស្ទួយដល់តម្លៃរបស់ស្ត្រីពីព្រោះថាស្ត្រីនៅក្នុងប្រទេសកម្ពុជាគឺមានប្រមាណជា 52% នៃចំនួនបុរសដូច្នេះនាងខ្ញុំចង់ឲ្យស្ត្រីទាំងអស់មានភាពក្លាហានចូលរួមក្នុងកិច្ចការសង្គមមិនថាកិច្ចការនយោបាយកិច្ចការក្នុងកិច្ចការរដ្ឋបាលឬក៏កិច្ចការសង្គមផ្សេងៗស្ត្រីត្រូវតែមានភាពក្លាហានស្ត្រីក៏អាចធ្វើដូចជាបុរសដែរហើយចំពោះកិច្ចការនយោបាយបើសិនជាមានស្ត្រីដឹកនាំក្នុងសង្គមនយោបាយគឺមានតែស្ត្រីទេដែលអាចយល់ដឹងថាស្ត្រីគាត់ត្រូវការអ្វីហើយដូច្នេះស្ត្រីគឺជាមេតានៃពិភពលោកហើយគាត់ក៏អាចយល់ដឹងអំពីសក្ដិទុកនៃស្ត្រីដូចគ្នាដូច្នេះស្ត្រីតែចូលរួមក្នុងកិច្ចការនយោបាយទាំងកិច្ចការសង្គមផ្សេងៗដើម្បីជៀសវាងពីអំពើហិង្សានានាក្នុងសង្គមគ្រួសារនិងសង្គមជាតិផ្សេងៗនិយាយអំពីការលើកទឹកចិត្តឲ្យស្ត្រីចូលរួមក្នុងឆាកនយោបាយជាអ្នកដឹកនាំសង្គមនេះតើកញ្ញាសវណ្ណថាមានបំណងនឹងធ្វើជាថ្ងៃមុខជាអ្នកនយោបាយឬក៏ធ្វើជានាយករដ្ឋមន្ត្រីដូចជានាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងឡាក់ឈិនវត្តដែរឬទេបាទចំពោះការចូលរួមរបស់នាងខ្ញុំគឺអត់មានគោលដៅអីសម័យដល់ថ្នាក់ថាធ្វើជានាយករដ្ឋមន្ត្រីឬក៏ចូលរួមជាអ្នកនយោបាយនោះទេប៉ុន្តែអ្វីដែលនាងខ្ញុំចូលរួមសប្តាហ៍ថ្ងៃនេះគ្រាន់តែមានការរំពឹងថោកថានាងខ្ញុំជានារីម្នាក់អាចចូលរួមក្នុងកិច្ចការនយោបាយកិច្ចការសង្គមជាតិទទួលបានការគាំទ្រនិងធ្វើឲ្យបងប្អូនស្ត្រីមួយចំនួនទៀតគាត់ចូលរួមដូចគ្នាដែរដើម្បីបង្កើនភាពក្លាហានរបស់ស្ត្រីហើយទៅថ្ងៃអនាគតនោះដែរសម្រាប់នាងខ្ញុំគឺនាងខ្ញុំចង់ចូលរួមធ្វើកិច្ចការណាដែលបានផ្ដល់តម្លៃទាមទារយុត្តិធម៌ដល់សង្គមជាតិខ្មែរហើយទាមទារយុត្តិធម៌ដល់ប្រជាប្រដ្ឋខ្មែរគឺនាងខ្ញុំចូលរួមតើមានសារអ្វីសម្រាប់យុវជនខ្មែរសម្រាប់នាងខ្ញុំសារសម្រាប់យុវជនខ្មែរនៅពេលនេះគឺជាចំណុចមួយដែលចិត្តហួសពេលហើយសម្រាប់យុវជនខ្មែរក្នុងការធ្វើអ្វីសម្រាប់សង្គមជាតិរបស់យើងគឺមានរឿងមិនប្រក្រតីរឿងអយុត្តិធម៌គឺឈានទៅដល់កម្រិតមួយដែលគួរឲ្យភ័យខ្លាចកត់សម្គាល់ដូច្នេះយុវជនខ្មែរដែលគាំទ្រគណៈបកណាក៏ដោយបងប្អូនត្រូវរំពឹងទុកថាអ្វីដែលយើងធ្វើគឺដោយឧត្តមគតិរបស់យើងគឺសម្រាប់ប្រទេសជាតិរបស់យើងដូច្នេះយើងត្រូវតែចូលរួមរួបរមសាមគ្គីគ្នាទាមទារយុត្តិធម៌សម្រាប់សង្គមជាតិហើយយើងត្រូវទាមទារចំពោះមេដឹកនាំណាដែលមានគោលនយោបាយមានឆន្ទៈឧត្តមគតិចំពោះប្រទេសជាតិមិនត្រូវគាំទ្រចំពោះមេដឹកនាំណាដែលមានអំណាចឬក៏ទាមទារអំណាចសម្រាប់តែក្រុមគ្រួសារបពុរបស់ខ្លួនឯងនោះទេអ្វីដែលយើងត្រូវការគឺមេដឹកនាំដែលដឹកនាំសម្រាប់សង្គមជាតិផលប្រយោជន៍ជាតិហើយអ្វីជាចុងក្រោយនេះដែរគឺយើងមិនត្រូវក្នុងនាមជាយុវជនខ្មែរយើងមិនត្រូវរំពឹងទុកថាយើងអាចទទួលផលប្រយោជន៍អ្វីពីប្រទេសជាតិរបស់យើងនោះទេតែយើងត្រូវតែសួរខ្លួនឯងថាតើយើងបានធ្វើអ្វីខ្លះសម្រាប់ប្រទេសជាតិរបស់យើងហើយយើងត្រូវតែចូលរួមក្នុងកិច្ចការសង្គមកិច្ចការទាមទារយុត្តិធម៌ទាំងនេះព្រោះនេះគឺជាកាតព្វកិច្ចរបស់យុវជនខ្មែរគ្រប់រូបដែលត្រូវតែចូលរួមអខានពំបានកញ្ញាមានមូលនិធិមួយឈ្មោះធីសវណ្ណថាគឺដាក់ឈ្មោះខ្លួនឯងអឺចង់ដឹងថាតើមូលនិធិនេះជួយផ្នែកអ្វីខ្លះហើយបានជំនួយពីខាងណាបាទ
ចំពោះដំបងឡាយដែលនាងខ្ញុំបង្កើតមូលនិធិនេះដែរគឺអត់មានការបង្កើតអីទេព្រោះកន្លងមកនាងខ្ញុំតែងតែបង្ហោះអំពីព័ត៌មាននិងអំពើអយុត្តិធម៌ក្នុងសង្គមហើយបង្ហោះអំពីការប្រព្រឹត្តអង្គហិង្សាទៅលើបងប្អូនវិរៈបាតកោឬក៏បងប្អូនដែលជាកម្មករកម្មការនីតិវិធីយុត្តិធម៌ត្រូវបានគេវិដំចឹងហើយបងប្អូនខ្មែរនៅក្រៅប្រទេសបងប្អូនខ្មែរនៅក្នុងប្រទេសក៏តែងតែតំណាក់តំណងមកនាងខ្ញុំដើម្បីនាងខ្ញុំយកថវិកាដើម្បីទៅជួយឧបត្ថម្ភឬក៏ចេញថ្លៃព្យាបាលទៅដល់បងប្អូនដែលគាត់រងរបួសបញ្ជាក់ថាបងប្អូនខ្មែរទៅបីនៅក្នុងឬក្រៅប្រទេសគាត់នៅតែមិនបោះបង់បងប្អូនខ្មែរនៅក្នុងស្រុកឡើយគាត់តែងតែចូលរួមគាំទ្រនៅបងប្អូនខ្មែរដែលទាមទារយុត្តិធម៌ឲ្យពួកគាត់មិនដែលបោះបង់បងប្អូនខ្មែរដូច្នេះនេះជាការលើកទឹកចិត្តដល់បងប្អូនខ្មែរដែលពួកគាត់មានភាពក្លាហានបញ្ចេញអ្វីដែលជាឆន្ទៈរបស់ពួកគាត់ហ៊ានតវ៉ាប្រមតិតវ៉ាដើម្បីទាមទារយុត្តិធម៌ហើយនាងខ្ញុំក៏បានធ្វើមូលនិធិនេះដែរគឺមានការចូលរួមជួយពីបងប្អូនខ្មែរដែលគាត់គឺជាពលករនៅឯប្រទេសកូរ៉េបងប្អូនខ្មែរដែលរស់នៅប្រទេសអាមេរិកកាណាដាអូស្ត្រាលីពួកគាត់ទៅនៅស្រុកគេហ្នឹងគឺពួកគាត់មានជីវភាពគឺលំបាកណាស់ទៅហើយទៅធ្វើការនៅស្រុកគេហ្នឹងគឺហត់នឿយប៉ុន្តែពួកគាត់បានផ្ដាំផ្ញើសារមកនាងខ្ញុំក៏ថាគាត់ផ្ដល់ជាមូលនិធិតាមរយៈនាងខ្ញុំនេះដែរគឺពួកគាត់ចូលរួមគាំទ្រចំពោះបងប្អូនខ្មែរដែលទាមទារយុត្តិធម៌នេះគឺពួកគាត់ចង់ឲ្យបងប្អូនខ្មែរបន្តសាមគ្គីគ្នាទាមទារយុត្តិធម៌ឲ្យបានមកវិញពួកគាត់ចង់វិលត្រឡប់មកធ្វើការក្នុងមាតុភូមិវិញដរាបណាគឺមានតម្លៃប្រាក់ខែសមស្របហើយសង្គមខ្មែរមានការដឹកនាំល្អពួកគាត់ចង់ត្រឡប់មកមាតុភូមិវិញណាហេតុអីបានដាក់ឈ្មោះមូលនិធិនេះដាក់ឈ្មោះខ្លួនឯងចំពោះនេះគឺជាមិនមែនជាឈ្មោះមូលនិធិអីនេះទេប៉ុន្តែជាឈ្មោះផេករបស់នាងខ្ញុំហ្នឹងគឺឈ្មោះទីសវណ្ឋាដើម្បីកុំឲ្យមានការយល់ច្រឡំឬក៏មានការបំភាន់មូលនិធិផ្សេងឬក៏បងប្អូនដែលចង់ផ្ដាំផ្ញើឬក៏ចង់ចូលរួមមូលនិធិតាមរយៈនាងខ្ញុំទីសវណ្ឋាពួកគាត់អាចដាក់ផ្ដល់លេខទូរស័ព្ទតាមរយៈលេខទូរស័ព្ទលើគេហទំព័ររបស់នាងខ្ញុំផ្ទាល់តែម្ដងហើយក្នុងការជួយចែកទៅដល់អ្នកដែលត្រូវការជំនួយហ្នឹងតើចែកយ៉ាងម៉េចដែរជ្រើសរើសយ៉ាងម៉េចដែរក្នុងការចែកនោះកន្លងមកមានខ្ញុំចូលរួមជួយដូចជាបងប្អូនដែលកំពុងតែរងគ្រោះដោយសារគ្រោះទឹកជំនន់អើយកន្លងទៅប្រហែលជារយៈពេល 3-4 ខែមកហើយអើយហើយមួយទៀតនោះគឺនាងខ្ញុំជួយចំពោះបងប្អូនវិរៈបាតកោខ្មែរដែលត្រូវបានគេវាយដំវាយប្រហារចូលរួមជួយគាត់សម្រាប់ដល់ក្រុមគ្រួសារសពសម្រាប់ពីព្រោះថាគាត់ចូលរួមនេះគឺគាត់អត់បានអ្វីទេគាត់ចូលរួមដោយស្ម័គ្រចិត្តហើយនៅពេលដែលគាត់កំពុងតែខ្វះខាតក្នុងនាមជាកម្មករពួកគាត់អត់មានទេដោយសារពួកគាត់ចូលរួមបាតកម្មទាមទារដំណើរប្រាក់ខែ160នេះដែរគឺដោយសារគាត់ខ្វះខាតហើយចំពោះប្រាក់ខែដែលគាត់ទទួលបានហ្នឹងគឺកម្រៃទាបពេកទៅធ្វើឲ្យគាត់សម្រេចចិត្តយកជីវិតរបស់ពួកគាត់ទៅទាមទារតវ៉ាបែបនេះដោយសារពួកគាត់ក៏បានដឹងដែរថារដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះគឺពួកគាត់មានភាពខុសខៅណាស់ពួកគាត់វាយដំសំបីតែប្រសាងប៉ុន្តែហេតុតែតច្រកហើយពួកគាត់ត្រូវផ្គត់ផ្គង់កុំគ្រួសារនោះទៀតហើយនៅពេលនេះគាត់ក៏បានទទួលមរណភាពចុះកុំគ្រួសារម្ដាយឈឺហើយកូនតូចរបស់ពួកគាត់ភរិយារបស់ពួកគាត់ដែលរំពឹងលើគាត់ជាមេគ្រួសារនេះតើអនាគតពួកគាត់ទៅជាយ៉ាងណាដូច្នេះនេះខ្ញុំជួយអំពាវនាវសម្រាប់ជំនួសមកឲ្យក្រុមគ្រួសារសពរៈបាតកោគ្រួសាររបស់បងប្អូនបាតកោដែលឈឺនេះដែរគឺជំនួសមកហើយបញ្ហាថាបងប្អូនខ្មែរនៅតែជួយពួកគាត់ហើយសម្រាប់ពួកគាត់យកទៅធ្វើជាជំនួយសម្រាប់គ្រប់គងជីវភាពគ្រួសារតទៅមុខទៀតអាចប្រាប់បានទេថាមូលនិធិនេះរហូតមកដល់ពេលនេះបានទទួលបានប្រមាណហើយចំពោះមូលនិធិនេះដែរមកដល់ពេលនេះគឺខ្ទង់ជាចំនួនសរុបទាំងមូលនិធិដែលនេះខ្ញុំនៅក្នុង page LKMD Hot News នោះដែរដែលមូលនិធិគ្រូទឹកចំនួនទាំងមូលនិធិនេះដែរសរុបប្រហែលជាចំនួនខ្ទង់ជា 3-4 ម៉ឺនមកហើយប៉ុន្តែយើងតែងតែជួយដល់ពួកគាត់ផ្ដល់មកភ្លាមយើងប្រាប់ទៅពួកគាត់ជារឿយៗមូលនិធិនេះមានតកតងអីជាមួយគណៈបកសង្គ្រោះជាតិដែរឬអត់
ចំពោះមូលនិធិនេះដែរអត់មានពាក់ព័ន្ធអីជាមួយគណៈបក្សសង្គមជាតិនោះទេគឺមូលនិធិនេះដែរក្នុងបង្ហាញថាយុវជនគ្រប់គ្រងចំពោះគណៈបក្សសង្គមជាតិគឺគ្នាខ្ញុំគ្រប់គ្រងចំពោះគណៈបក្សសង្គមជាតិប៉ុន្តែមូលនិធិនេះដែរសម្រាប់ជួយក្នុងសង្គមទាំងមូលសង្គមអយុត្តិធម៌ផ្សេងផ្សេងហើយជួយដល់បងប្អូនខ្មែរដែលពួកគាត់កំពុងតែទៅក្នុងអំពើអយុត្តិធម៌ទាំងរឿងដីធ្លីទាំងរឿងបាតកម្មហើយនេះខ្ញុំក៏បានយកមូលនិធិមួយចំនួននេះដែរក្នុងយុទ្ធនាការឃោសនារបស់ឆ្នាំរបស់គណៈបក្សសង្គមជាតិនិងបាតកម្មរបស់គណៈបក្សសង្គមជាតិដើម្បីចូលរួមជួយជាការទិញសម្ភារៈផ្សេងផ្សេងដល់លោកតាលោកយាយដែលមកពីតាមបណ្ដាខេត្តនេះឲ្យមានតាមរយៈជាភួយជាអាហារផ្សេងផ្សេងដល់ពួកគាត់ដើម្បីលើកទឹកចិត្តដល់ពួកគាត់កញ្ញាធីសវណ្ណថាមានអាយុ19ឆ្នាំហើយអាចប្រាប់បានទេថាមានគូកំណានចិត្តហើយឬនៅចំពោះមកតពេលនេះនាងខ្ញុំអត់ទាន់បានគិតរឿងគូកំណានចិត្តនាងខ្ញុំអត់ទាន់មាននោះទេហើយនៅពេលនេះដែរនាងខ្ញុំកំពុងតែស្ថិតនៅក្នុងវ័យសិក្សាហើយអ្វីដែលចម្បងនៅពេលនេះគឺរឿងចូលរួមក្នុងកិច្ចការសង្គមហើយរឿងប្រទេសជាតិទាំងមូលកំពុងតែស្ថិតដល់ភាពវិនិច្ឆ័យអន្តរជាតិទៅហើយបាទបាទមើលទៅតើបរិសុទ្ធប្រភេទណាដែលអាចមានភពវាសនាបានជាគូជីវិតរបស់នារីស្រស់សោភាដែលនឹងក្លាហានថែមទៀតនោះសម្រាប់នាងខ្ញុំបរិសុទ្ធដែលនាងខ្ញុំអាចនឹងទទួលយកបានគឺគាត់គឺជាជនជាតិខ្មែរហើយគាត់មានឧត្តមគតិមានមនសិការចំពោះជាតិខ្មែរហើយគាត់ជាមនុស្សដែលអង្អាចក្លាហានបាទកញ្ញាមានអ្វីចង់បន្ថែមទៀតទេចំពោះជាចុងក្រោយនេះដែរនាងខ្ញុំសូមអរគុណចំពោះបងប្អូននៅក្នុង Facebook ទាំងបងប្អូនខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកដែរដែលតែងតែគាំទ្រចំពោះសកម្មភាពទាំងសកម្មភាពចូលរួមកិច្ចការនយោបាយទាំងសកម្មភាពសង្គមរបស់នាងខ្ញុំហើយនាងខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅហើយនាងខ្ញុំក៏សូមអំពាវនាវបន្ថែមទៅដល់បងប្អូនយុវជនខ្មែរដែលពួកគាត់មិនទាន់បានក្រោកឡើងដែលពួកគាត់មិនទាន់បានចូលរួមកិច្ចការទាំងនេះគឺដល់ពេលហើយដែលពួកគាត់ត្រូវចូលរួមកលិចមើលសង្គមដែលកំពុងតែត្រូវការពួកគាត់ពីព្រោះថាសង្គមអាចផ្លាស់ប្ដូរបានដរាបណាពួកគាត់ដែលជាយុវជនខ្មែរជាប្រជាពលរដ្ឋខ្មែរហ្នឹងរួបរួមសាមគ្គីគ្នាពួកគាត់គឺជាកោសិកាមួយដែលអាចផ្លាស់ប្ដូរសង្គមជាតិនេះបានដូច្នេះប្រទេសជាតិពេលនេះកំពុងតែដងហើយហៅពួកគាត់សម្រាប់ទីទីការផ្លាស់ប្ដូរនេះដែរពួកគាត់គឺជាអ្នកផ្លាស់ប្ដូរសង្គមជាតិនេះទាំងមូលតែម្ដងបាទសូមអរគុណច្រើនកញ្ញាធីសវណ្ណថាបាទចំពោះបទសម្ភាសន៍នេះពេលនេះបាទសូមអរគុណអរគុណ